ថ្ងៃនេះថ្ងៃសិលណាសូមប្រសិទ្ធពរជ័យសិរីមង្គលសុខសួស្តីដំណើរប្រសើរដោយសេចក្តីចម្រើនដោយសេចក្តីសុខណាដោយមានរិទ្ធទេជះឈ្នះមារជ្រះគ្រោះឈ្នះភ័យឈ្នះទុកចង្រៃណាឲ្យវិនាសសន្តិអសេសតោណាបើកផ្លូវឲ្យកូនចៅខ្ញុំបកករណាទាំងអស់ណាមានលៀបមានជ័យសេរីមង្គលគ្រប់គ្រប់គ្នាណាតែសោតបគាថាបាងបិទណាពុទ្ធាងទេចរធិធម្មាងទេចរធិសង្ឃាងទេចរធិអរហង្គទេចរធិទេវៈទេចរធិទេវតាទេចរធិឥសីទេចរធិអ្នកតាទេចរធិទឹកគ្រូប្រាអញសៃយ៉នមុនគាថាអក្រាប្រមោរតេជះបារមីមកពីគ្រប់ទិសាទិសទាំង8ដោយលេខយ៉នមុនគាថាបារមីទាំង 34,000 ធម្មខណ្ឌផ្លៃកែសាសិទ្ធណាឲ្យកូនសិស្សខ្ញុំបការណានឹងមានរតេជះបារមីឈ្នះមាសត្រូវគ្រប់ឋានទាំង3គ្រប់ទិសាគ្រប់ពេលវេលាទៅដល់ទីណាតែតែមានរតេជះបារមីសម្ដេចព្រះគ្រូគ្រប់ព្រះអង្គនឹងណាមកតាមចូលរួមថែរក្សាការពារគ្រប់គ្រប់គ្នាណាធោបិទ្ធធោបាំងធម្មោបិទ្ធធម្មោបាំងសង្ឃោបិទ្ធសង្ឃោបាំងអរហន្តបិទ្ធអរហន្តបាំងទេវបិទ្ធទេវតាបាំងឥសីបិទ្ធសីបាំងតាបិទ្ធតាបាំងទៅគ្រូប្រាញ់សៃយ៉នមុនគេថាអក្រាបិទ្ធបាំងរាំងទុកត្រូវនៅមុខអរលីត្រូវនៅឆ្ងាយចាក់ខ្ចៃមកឲ្យមិនចិត្តបិទ្ធទុកបិទ្ធភីបិទ្ធគ្រោះចង្រៃវិនាសសន្តិអសេសតោបើកផ្លូវឲ្យកូនខ្ញុំបការណាមកណាមានលៀបមានជ័យមានសេរីមង្គលសុខសួស្តីដំណើរប្រសើរដូចសម្ដេចព្រះគ្រូគ្រប់បាំងដោយមានគុណម្ចាស់ណាព្រះបរមគ្រូព្រះពុទ្ធនឹង5ព្រះអង្គព្រះពុទ្ធកាសកោសធោពុទ្ធកោនិមោពុទ្ធកាសបោពុទ្ធសមណគោដំព្រះបរមគ្រូថ្លៃព្រះពោធិសត្វព្រះសាមេត្រីមានបុណ្យទេជះហ្នឹងណាខ្ញុំបករណាសូមលើកហត្ថពគុំវន្តីរតនីដល់ណាលេខយ៉នមុនគេថាអក្រាទាំង 34,000 បឋមកានថ្លៃអមនមោពុទ្ធិមៈអនមៈវិត្យនិពិសោអិស្វាសុនជាតិចៃបិសិកសមារាំងទេជះបារមីសម្ដេចព្រះអគ្គសវៈសង្ឃព្រះអរហន្តគ្រប់បងហ្នឹងណាបោះពួយជួយឲ្យពរជ័យពិសិដ្ឋពរជ័យសិរីមង្គលសុខសួស្តីអំណរផ្សើដូចបងគ្រប់អង្គដោយមានព្រះអគ្គសវៈសង្ឃព្រះអរហន្តគ្រប់បងព្រះមហាស្រីបុត្រព្រះមហាមុគលានព្រះមហាខ្ចៃនេះជាដើមហ្នឹងព្រះមហាខ្ចៃនេះព្រះមហាសាវលីចមហាធីរោព្រះមហាណន្ទព្រះមហាអង្គលីមេព្រះមហាកវៈបតៈធីរៈប្រគុណបងម្ចាស់ថ្លៃជាដើមណាដាច់ព្រះគ្រូសំវន្តីរតនីដល់ព្រះអង្គម្ចាស់ថ្លៃណាបោះពួយជួយមកប្រសិទ្ធពរជ័យសិរីមង្គលសុខសួស្តីដំណើរប្រសើរដោយព្រះអង្គមានរិទ្ធិជះបញ្ញាដោយបងអញ្ចឹងអាសំបោះពួយណាសំប្រសិទ្ធពរជ័យសិរីមង្គលដោយខ្ញុំកណាសំពរជ័យពីព្រះមេត្តាបិតាគ្រូបាអាចារ្យជីដូនជីតាញាតិកាថែរក្សាទាំង7សណ្ដានគ្រូកំណើតគ្រូបាជ័យ
ដោយទេជះបារមីនេះព្រះអវលោកេស្វរៈព្រះមហាសុតមៈព្រះអវតារពុទ្ធជាម្ចាស់ប្រភ័យចក្រុពោស័តឯអភ័យចក្រុពោស័តមានបុណ្យទេជះបារមីបោះពួយជួយវិសិទ្ធពោជ័យអាណាឈឺច្រើននៃអវិជ្ជាអីទៅណាព្រះអង្គហើយមួយទៀតសុំទេជះបារមីអូមអេសេអ៊ីសូដ៏មានប្រទេជះណាសុំមុនគុណចាស់ព្រះអត្តទេព្រះអ៊ីសូព្រះវិស្ណុព្រះសិវៈព្រះព្រំព្រះមហាភក្តិនេះអិនសកៈទេវរាជស្ដេចទេវតានោះម៉ៃលស្មីអូមាវរាទីមេពុំទេវីម៉ៃគង្គីប្រសោយាចន្ទ្រាមេឃាធរណីគង្គីអរគីវយោយុនរេជនេដីកុសវរៈរេសានមាសូមវន្តីរតនីដល់ព្រះរិរៈព្រះនរាយព្រះហេវជ្រៈណាហេវជ្រៈក្រុងភូមិក្រុងភ្លីណារទ្ធីទេជះមហាវិស្វរមហាទុសមុខមហាទុសមោរេជិកមាកងចាក់បំចាក់ត្រៃស្រីវិជីសក្រៀមព្រំព្លាក់ព្រះមហារៈសង្ឃ5សោគ្រីស្ណាអវតារគ្រប់អង្គណាស្ដេចយន្តកោមហាកបិលព្រំមហាស្កន្តសេនាបតីហនុមានមហាទីមហាចពូកលេឆេះណាព្រះអង្គជីវីធំព្រះអង្គធំក្នុងកលេព្រះអង្គធំក្នុងជីសោព្រះអង្គធំក្នុងប្រសិទ្ធណារទ្ធីជះបារមីណាលោកតារេជព្រះអង្គដងកាលណាលោកព្រះអង្គគ្រប់ធ្លោកណាព្រះអង្គបានជ័យពនាងចោមព្រះអង្គជុំណរទេជះបារមីប្រមោផ្ដុំមុនគេថាអក្ការៈដោយទេវតារាប់ម៉ឺនកោតអង្គអឆកមាទិតាដើម្បីមានសម្ដេចព្រះគ្រូពីស្នុកកាមហាប្រមុខទេវតានេះដោយមានសម្ដេចព្រះមហាមនីអិសីហ្នឹងអ្នកណាដែលរៀនវិជ្ជាទាំងឡាយសិស្សណាដែលមានឧបនិស្ស័យនឹងព្រះមហាមនីអិសីហ្នឹងសូមមុនគុណម្ចាស់ចតុតាំងនាមពុទ្ធោសូមជួយស្ដេចព្រះមហាមនីអិសីគ្រប់ព្រះអង្គមោហិមេមេមាមាសំតាំងកវណ្ណាគុណម្ចាស់ណាព្រះមហាមនីអិសីសច្ចៈសច្ចំក្រោមិគុណម្ចាស់បោះពួយជួយមកណាមុនមកណាមិនបោះពួយឯងមុនមកណាមុនមកណាលោកព្រះមហាមនីអិសីសូមមុនព្រះមហាមនីអិសីអគីណេតព្រះមហាមនីអិសីសិទ្ធព្រះមហាមនីអិសីវិស្វាមិត្រព្រះមហាមនីអិសីកសបៈព្រះមហាមនីអិសីគោដំរុកមូអិនកោសាអិនកោសីអិនមូលបតអិសីនេប្រតិសីនរតអិសីលីអិសីនិចកាអិសីត្រៃវេតអិសីចក្រវាអិសីចតមុខអិសីចតមុខអិសីសង្តអិសីសង្តោអិសីលីអិសីសិទ្ធអិសីសាសិអកាសិយអិសីចក្រៈអិសីកម្ពុរជាអិសីសមេធៈអិសីមនោសារតិអស្ចារទាំង120ព្រះអង្គអស់ពួយណាដាសាសំទេជះបារមីនេះស្ដេចនាគស្ដេចគុតស្ដេចរាជសីគុចសាគុចសីមរៃខ្លារុកអរិយអ្នកតាខ្នៃតាំងកឡងជំនៀងពួនបងបបព្រីភ្នំក្រំបបបង្ពូទលេជុលសាមហាគុហេទេវតារាប់ម៉ឺនកោតអង្គជាគ្នាជួយយកអាសាសិស្សខ្ញុំបកករណានឹងឲ្យមានមហិទ្ធិឫទ្ធិខ្លាំងក្លាណាឈ្នះមានសត្រូវគ្រប់ទិសទីជួយសម្រេចណងដល់ទីណាសូមឲ្យពពួកទេវតាអ្នកតាទាំងអស់នឹងជួយយកអាសាអត់ណកវើមើលមកទេជះបារមីតាបងដៃបងគញូងតាក្រហមកលតាទីតាឃ្លៀងមឿងយាយពេញយាយម៉ៅលយាទីទេពតាមហាទុសមុខដោយសម្ដេចយសោវរ្ម័នទី2វជីវរ្ម័នទី2អង្គច័ន្ទរាជជាស្ដេចកនចូលដំដិនចូលមេរចូលយតមហាវរៈក្សត្រមហាវរៈវរៈខ្មែរគ្រប់ព្រះអង្គណាកូនសិស្សទៅដល់ទីណាទីណាសូមឲ្យមានលៀបមានជ័យសេរីមង្គលណាមានសวัสดิភាពឈ្នះមេសត្រូវគ្រប់ទិសទីធ្វើអ្វីអ្វីសូមឲ្យបានសម្រេចដូចដូចគ្នាតាមក្តីប្រាថ្នាតាមបុណ្យតាមកុសលណាណានឹងឯងណាបញ្ជាមេរីបញ្ជាមេរាំងពហុបាបាំងវនិសន្តិអាសេសតោណាបើកផ្លូវឲ្យកូនខ្ញុំបកករណាមកមានតលៀបជ័យសេរីមង្គលសុខសួស្តីឈ្នះមេសត្រូវគ្រប់ឋានទាំង3នៅទិសសាទិស8ទៅដល់ទិសណាសូមឲ្យមានលៀបមានជ័យណាហើយមានអីទេណាអ្នកមេបេតជាតិហិលិភង្ហិមេវណ្ណមេនមេបេតជាតិអហិចៃយ៉ាងហិមេវណ្ណមេនមេបេតជាតិអហិសវណ្ណង្ហិមេវណ្ណមេនមេបេតជាតិណាអហិសុខង្ហិមេវណ្ណមេនមេបេតជាតិអហិជាយ៉ាងហិមេវណ្ណមេជ័យបេសេកណាហិមេណាជាគេថា
ជាអកច្ឆាយអកច្ឆាហិហិលិផាំងហិមមវត្តមេណោះហើយបកាថាមានអីណាពុទ្ធាំងណាពុទ្ធោពុទ្ធាំងលិផាំងបឋមាំងលិផាំងសង្ខាំងលិផាំងអរហាំងលិផាំងទេវលិផាំងទេវតាលិផាំងសៃលិផាំងតាលិផាំងគឺគ្រូប្រាយសៃយនមុនគេថាអក្រាបមោលៀបមោបគ្រប់ទិសាទិសទាំង3សៃយនមុនគេថាបារមីឲ្យកូនឲ្យសើខ្ញុំកណាមានលិបមានជ័យណោះណាចូលមកកច្ឆាយកូនមកកច្ឆាហិហិលិផាំងហិមមវត្តមេណាឲ្យមានលៀបមានជ័យគ្រប់គ្រប់គ្នាណាហើយកូនសិស្សណាបើឃើញហើយណាអ្នកដែលបានមើលដោយការគិសានឹងក្រោយគេមើលផ្ទាល់នឹងក្តោយណាសូមឲ្យបានបុណ្យកុសលទាំងអស់នៅថ្ងៃឧបោសថសិលនេះសូមឲ្យកូនចៅណាបានសេចក្តីសុខសេចក្តីចម្រើនណាសូមឲ្យមានលៀបមានជ័យឲ្យទៅភ្លេងនឹងក៏វាដឹងម៉ាក់ដឹងអញលេងនេះសូមឲ្យមានរិទ្ធិជះឈ្នះមេគ្រប់គ្នាណាអឺអើបើសិនជាសៀទៅអ្នកដែលឃើញគេសៀហ្នឹងសូមឲ្យបានបុណ្យបានកសលដូចដូចគ្នាគ្រប់នៅអ្នកឃើញអ្នកមើលឯហ្នឹងអស់ណាអ្នកឃើញណាបានស្ដាប់បានលឺឲ្យស្ដាប់ដល់ចប់បានបុណ្យច្រើតាមអ្វីលោកគ្រូបានឲ្យពោឲ្យជ័យនឹងទៅណាតាមបុណ្យកុសលជឿដោយបញ្ញាណាជឿដោយជ្រះថ្លាជឿដោយភ្លឺស្វាងណាហើយរូបម្ចាស់រូបនឹងការមកយោច្រើណាស់ចង់បាក់អាសនៈឯងហើយខាងមុខមកជួនេះអើយសុខចម្រើនណា